ហ្នឹងហើយបងប្អូនមើលសកម្មភាពមេធំរៀបអត់20ជាមួយខ្ញុំនេះខ្ញុំនេះគាត់រៀបអត់20ហ្នឹងហៅអត់20ដូចអានេះអញ្ចឹងយើងទៅរៀបជាលក្ខណៈកម្មចដាអញ្ចឹងសិនណាហើយបានយើងតមកទៀតខ្ញុំនេះគាត់ដាក់អត់អញ្ចឹងណាមើលនេះអាចស៊ីម៉ងយើងយើងបាញ់ពីរជួរអញ្ចឹងមកហើយយើងដាក់អត់លើហ្នឹងមកស៊ីម៉ងរៀងជ្រៃជ្រៃ គាត់ដាក់អង្គយ៉ាងគាត់ដាក់មួយមួយអញ្ចឹងមកមើលនេះអត់20រៀបខុសពីនៅយើងណាមិនដូចនៅយើងរៀបផ្សេងគ្នាគេដាក់អញ្ចឹងហើយគេដាក់ចេះមួយទៀតវាស៊ីអញ្ចឹងវាមមវាមើលគាត់ដាក់ឲ្យអត់នេះអានោះយើងដាក់អញ្ចឹងមកឥឡូវដាក់មកជួរទៀតមកនេះ ខ្ញុំសិស្សកន្លែងរៀបនេះខាងក្នុងហ្នឹងនេះខាងក្នុងក្នុងក្នុងបន្ទប់ទឹកបន្ទប់អីចឹងណារៀបមួយពុបពុបចឹងមកឃើញហើយនោះក៏ដាក់ មិនកាន់ម្ដុំម្ដុំទេណា មិនកាន់ដុំកាន់ដុំ6 7ដុំតាមកម្លាំងដៃយើងចឹងណាបើដៃយើងខ្លាំងយើងកាន់10ដុំក៏បានដែរនេះអត់គេដាក់មកប្រែនមួយប្រែន1000ដុំហ៎ចឹងយើងរៀបអស់មកប្រែនហ្នឹងគិតជាលុយវាបានជិត100 100ដុល្លារមួយប្រែតហ្នឹងហើយមួយប្រែតយើងវាយតាកន្លែងសួរចុះតែ3ម៉ោងឯងអស់ហើយដល់3ម៉ោង7ម៉ោងឯងបើយើងប្រឹងយើងធ្វើកុំដកតាហើមគាត់បូមស៊ីម៉ងមកគាត់បាញ់ហ្នឹងនេះបាញ់ឡើងមួយជួរអញ្ចឹងនេះបាញ់ឌីផ្លូវទេភ្លើងអញ្ចឹងយើងបាញ់អញ្ចឹងលឿនយើងជឿប្រើលឹកព្រាប្រើលឹកព្រាយើងជះវាគ្រាន់តែបាញ់អញ្ចឹងវាអត់សូវបានចិត្តខាងក្នុងអញ្ចឹងណាប៉ុន្តែយើងដាក់ពីលើទៅវានេះហើយអាហ្នឹងគេនៅរៀបមកជាន់ទៀតអានេះគេនេះគំនុះនេះគេបាញ់ស្នោហើយបានគេរៀបអត់10នៅនេះមួយទៀតអញ្ចឹងគេរៀបពី3ជាន់ហ៎ចឹងអាហ្នឹងគេរៀបអត់20ហើយមករៀបអត់10មើលឃើញគាត់បាញ់កំណងគាត់នេះ 10ហងអត់20ហង គាត់វាចំណាយលុយហ្នឹងដឹងប្រហែលកលៈនេះគ្រាន់តែអត់ពី3តង់នេះឥឡូវយើងបាញ់អាកដាលតិចតិចមកក៏វាឃើញប្រហោងនេះអត់អញ្ចឹងមើលដូចគាត់ដាក់អញ្ចឹងនេះឆាច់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 ឃើញអត់អានេះយើងនៅទុកឲ្យវារឹងហើយស្អែកបានយើងរៀបឡើងលើដាច់ហ្មងព្រោះយើងរៀបកម្ពស់ពេកវាខ្លាចវាអត់សូវត្រង់ខ្លាចវាឲ្យវារឹងតិចសិនណាមើលគាត់ដាក់ដាក់មកឆាច់ឆាច់សារហ្នឹងគេដាក់អញ្ចឹងដងអីអត់នេះគេដាក់ខ្វែងអញ្ចឹងដងវាស៊ីគ្នាមុនក៏មុនដាក់ចេះអញ្ចឹងដាក់ចេះម្ដងគេអត់នេះដាក់ខ្វែងខ្វែងអញ្ចឹងវិញអញ្ចឹងបានវាស៊ីគ្នាមមដាក់យកដាក់យកទៅឲ្យវាត្រូវមួយអាភ្លើងទៅគឺអត់ត្រង់អីអត់មិនចេះវាទេដូចខ្ញុំចាំងមើលអត់ភ្លឹងហ្មងមើលទៅគ្មានប៉ាវគ្មានអីទេភ្លើងជាផ្ទាត់យើងដែរកាលណាភ្លើងទៅមិនរៀបតាមនឹងអត់ចេះខុសទេខ្លែយើងដាក់ភ្លើងវាចហ្នឹងទៅវាចដែរមើលឃើញអត់នេះ យើងសួរសិនគូបាំង សួរគូបាំងនេះបានប៉ុណ្នេះឃើញអត់នេះបងប្អូនមើលឃើញអត់ហ្នឹងហើយបងប្អូននេះកន្លែងទុកអីវ៉ាន់នេះជាឆាសម្រាប់លើកអត់អានេះខាងប្លុកខាងអីនេះមើលអូខេអញ្ចឹងប៉ុណ្ណឹងបានបាយបាយ។